ោយំធ្វើអ្វីប្រុសក្នុងលោកីប្រូននេះកុំដឹងកុំនោះនាងរឹងយកគេមីមេបងមិនជំទាស់បែងដូងដែលស្មោះស្លាប់រុងអប់ស្ពីតាមប្រាំបានជុំឃ្លៀតទៅទុកនៅចិត្តដែលសុំខំគេនឹងខែមុំនុងនាមមិត្តចិត្តកាន់ក្តីសូមគេជួយមើលការពីគិតយូកាយស្រីមិនយូរទេថ្លៃពេលវ័យជួបជុំកល្យាសូមកុំជួបអីរឿងស្នេហ៍ដែល